ផ្ទះសំបែងរបស់លោកសំរង្ស៊ីគឺនៅស្រុកប្រាំងកន្លងមកគឺគាត់នៅស្រុកប្រាំងហ្នឹងវាច្រើនដល់ទៅ 90% នៃឆ្នាំឥឡូវនេះយើងផ្លែកត្រង់ថាគាត់ក៏ស្រាប់តែឃើញមានវត្តមាននៅសហរដ្ឋអាមេរិកអស់ជាច្រើនខែមកហើយហេតុអីតាមការយល់ឃើញរបស់អង្គប្រុសប្រាជ្ញរបស់យើងយើងយល់ឃើញថាអញ្ចឹងសំរងស៊ីគាត់ដឹងអំពីភូមិសាស្ត្រនយោបាយរបស់ខ្លួនគាត់តាមការពិតមនុស្សនៅអឺរ៉ុបដែលគ្រប់គ្រងលោកសំរងស៊ីតាមអ្វីដែលបងប្អូនខ្មែរយើងនៅអេសប្រាំងបានរាយការណ៍មកឲ្យអង្គប្រុសប្រាជ្ញរបស់យើងដឹងនោះគឺថាអញ្ចេមនុស្សធ្លាប់គ្រប់គ្រងលោកសំរងស៊ីភ្លុកទឹកភ្លុកដីឥឡូវនេះឈប់ជឿលោកសំរងស៊ីស្ទើរតែអស់ទៅហើយនេះទី1ទី2មនុស្សខ្មែរដែលនៅអឺរ៉ុបភាគច្រើនជាមនុស្សចាយលុយសន្សំសំចៃណាស់មិនដូចនៅអាមេរិកទេដូច្នេះសំរងស៊ីបង្វល់គោលដៅមកស្នាក់នៅសហរដ្ឋអាមេរិកមួយរយៈចុងក្រោយនេះគឺលោកសំរងស៊ីមានចេតនាមកកសាងមូលដ្ឋាននយោបាយស្ដារមុខមាត់ស្ដារប្រជាប្រិយភាពរបស់គាត់នៅសហរដ្ឋអាមេរិកក្រោមហេតុផលដូចតទៅទី1នៅអាមេរិកនេះភាគច្រើនអ្នកដែលគ្រប់គ្រងសង្គ្រោះជាតិគឺនិយមកឹមសុខាពេលព្រោះលោកកឹមសុខាតាំងពីគាត់មិនទាន់ប្រឡូកចូលជីវិតនយោបាយតាំងពីគាត់នៅជាអង្គការសិទ្ធិមនុស្សកម្ពុជាគឺគាត់តែងតែចុះឡើងសារ៉ាត់អាមេរិកជារឿយរឿយក្រោយមកទៀតក្រោយពេលដែលគាត់បើកគណៈបកនយោបាយក៏គាត់មានសកម្មជនគ្រប់គ្រងគណៈបកសិទ្ធិមនុស្សរបស់កម្មសុខាក៏ច្រើនលើលប់ដែរនៅអាមេរិកទី2មនុស្សនៅអាមេរិកខ្មែរនៅអាមេរិកជាមនុស្សចាយទូលាយយល់ទេជាមនុស្សដៃធំចាយទូលាយចឹងណាអាចចំណុចទាំងពីរនេះដែលធ្វើឲ្យលោកសំរងស៊ីត្រូវតែបដូរទីតាំងភូមិសាស្ត្រនយោបាយរបស់គាត់ហក់ទៅច្បាមយកទាំងលុយយកទាំងការគ្រប់គ្រងនៅសហរដ្ឋអាមេរិកវិញម្ដងរឿងវានៅកន្លែងនេះចឹងហើយក្រោយពេលដែលគាត់ទៅសំងំដើរផ្លុំត្រជាបងប្អូនខ្មែរសង្គ្រោះជាតិនៅឯរដ្ឋអាមេរិកឬក៏ដូចជានៅកាណាដាអញ្ចឹងទើបគាត់ដាក់ផែនការមួយគឺដូចបងប្អូនឮអេងជាអៀងនិយាយហើយគឺផែនការទី2របស់គាត់គឺថវិកាលោកសំរងស៊ីចាំបាច់ត្រូវប្រមូលលុយជាការចាំបាច់បំផុតក្រោមលេះយកមកធ្វើសហុយចូលស្រុកខ្មែរបងប្អូនយល់តែទេស្ដាប់តន់តែអត់បើគាត់ទៅប្រមូលលុយនៅអឺរ៉ុបគាត់ប្រមូលមិនបានទេវាអស់អ្នកគ្រប់គ្រងទី1ទី2មនុស្សខ្មែរនៅអឺរ៉ុបជាមនុស្សចាយសន្សំសំចៃភាសាខ្មែរយើងគេហៅថាគំរីអញ្ចឹងចំណុចនេះខ្ញុំសូមឆ្លើយតបទៅលោកយាវគេអេកតើចម្លើយរបស់ខ្ញុំប៉ុណ្ណឹងបងប្អូនឯកភាពដែរទេអាហ្នឹងនិយាយឲ្យវាការពិតចឹងទៅអូខេអឺកុំឲ្យអសធាខ្ញុំចង់ព្យាយាមម្នាក់ទៀតណាលោកស៊ឺម៉េងមើលលោកស៊ឺម៉េងលោក
បំពេញលក្ខខណ្ឌក្នុងការចូលរួមមិនត្រឹមត្រូវទេអូខេខ្ញុំចាំបានយោបល់ឬក៏សំណួររបស់ប្រិយមិត្តមួយរូបទៀតអូខេលោកមិនអាចចូលរួមបានទេបាទឥឡូវនេះខ្ញុំបាទសូមឆ្លងប្រធានបទចូលដល់វគ្គពិសេសមួយវគ្គពិសេសនោះគឺខ្ញុំចង់លើកអំពីបញ្ហាពីរឿងបញ្ហាតុល្យភាពអំណាចម្សិលមិញខ្ញុំបាទជាមួយនឹងលោករដ្ឋាបានលើកអំពីបញ្ហាតុល្យភាពអំណាចនេះនៅក្នុងចាំបានដែរទេដោយសារតែយើងលើកយកបទពិសោធន៍របស់សហរដ្ឋអាមេរិកដែលជាបិតាប្រជាធិបតេយ្យដែលគេអួតអាងថាជាមហាប្រទេសប្រជាធិបតេយ្យដែលខាងសំរងស៊ីក្តីខាងកឹមសុខាក្តីតែងតែលើកតម្កើងថាសហរដ្ឋអាមេរិកគឺជាប្រទេសដែលគោរពប្រជាធិបតេយ្យបានល្អឥតខ្ចោះពួកគេតែងតែសំណូមពរឲ្យរាជរដ្ឋាភិបាលនៃប្រទេសកម្ពុជាយើងគប្បីអនុវត្តគប្បីរៀនសូត្រតាមរបៀបដឹកនាំប្រទេសទម្រង់ប្រជាធិបតេយ្យរបស់សហរដ្ឋអាមេរិកក៏ប៉ុន្តែម្សិលមិញនេះលោករដ្ឋាភិបាលបញ្ជាក់ជូនបងប្អូនហើយថាម៉េចថាអាមេរិកកំពុងតែជាប់គាំងដោយសារលបែងប្រជាធិបតេយ្យខុសឆ្គងដែលអាចអនុញ្ញាតឲ្យអំណាចអាចឲ្យមានអំណាចពីរក្នុងរដ្ឋមួយដែលមានតុល្យភាពប្រហាក់ប្រហែលគ្នាទើបធ្វើឲ្យរដ្ឋការអាមេរិកត្រូវជាប់គាំងបើប៉ុនអាចចាំបានតែអត់ឥឡូវខ្ញុំសូមរំលឹកឡើងវិញនេះជាជារួមយើងអាចនិយាយថាដែលជាពីយើងដែលបងស្បានលោកអាសាលើគេថា check and balance និយាយពីតុល្យភាពនៃអំណាចនោះគឺសាធារណរដ្ឋលោកប្រជាធិបតេយ្យលោកកម្មតំណែងរដ្ឋបាលក៏ប៉ុន្តែនៅក្នុងសភាអង្គនីតិបញ្ញត្តិនោះគឺគិតនៅក្នុងការគ្រប់គ្រងរបស់គណៈបកប្រជាធិបតេយ្យសុខសាន្តបាទអញ្ចឹងនេះហើយដែលយើងចង់និយាយថាតុល្យភាពនៃអំណាចត្រូវការលើពីកាំងពិសេសវាចង់ឲ្យអ្នកដែលរងគ្រោះគឺប្រជាប្រដ្ឋជាមន្តចាំសម្ដីបងសវណ្ណលោកតែជំនាញវិសាស្ត្រថាយើងលទ្ធិភាពតែបែបប្រជាជនរបស់យើងនៅកម្ពុជាយើងគោរពនីតិរដ្ឋឯក៏ពិតមែនប៉ុន្តែយើងអត់បានធ្វើឲ្យមានបញ្ហាកាំងស្ទះឬវិបត្តិនយោបាយទេអញ្ចឹងមុននឹងគេថាទៅវែងឆ្ងាយទៀតខ្ញុំចង់ជួនយោបល់ទៅបងសវណ្ណតែលើកជួនយ៉ាងម៉េចដែរអំពីលទ្ធិប្រជាតែដូចគ្នានៅអាមេរិកនៅកម្ពុជាតែកន្លងមកដែលយើងដាក់លៀងដៃលឿនទៀតនិយាយថាតុល្យភាពនៃអំណាចចង់ឲ្យមាន check and balance ដែលជាដើមជាដើមចង់យល់យ៉ាងម៉េចដែរចំពោះសភាពការនៅអាមេរិកបច្ចុប្បន្ននៅកម្ពុជាយើងបាទសុំជួយមកអរគុណលោករដ្ឋាដែលបានធ្វើអត្ថាធិប្បាយរៀបការជូនប្រិមិត្តដែលជាសមាជិកនៃអង្គប្រឹក្សារបស់យើងបានជ្រាបអំពីរឿងពិតនៅសហរដ្ឋអាមេរិកមកទល់នឹងម៉ោងនេះសហរដ្ឋអាមេរិកនៅតែដោះស្រាយមិនទាន់ចេញដល់ឡើយទេសហរដ្ឋអាមេរិករាល់ថ្ងៃនេះយើងគួរតែហៅថាវិបត្តិនយោបាយអាវិបត្តិនយោបាយរបស់សហរដ្ឋអាមេរិកនេះវាទាញឲ្យរដ្ឋរបស់អាមេរិកទាំងមូលត្រកៀង
បនឹងសំណួររបស់លោករដ្ឋាភិបាលដែលលោកចង់ឲ្យអង្គប្រប្រែរបស់យើងធ្វើការប្រៀបធៀបរបបប្រជាធិបតេយ្យរវាងអាមេរិកមកលទ្ធិប្រជាធិបតេយ្យរបស់ប្រទេសយើងយើងមិនហ៊ានបង្អាក់ឬក៏បន្ទាបបន្ថោកលទ្ធិប្រជាធិបតេយ្យរបស់សហរដ្ឋអាមេរិកទេក៏ប៉ុន្តែក្នុងនាមយើងក៏ជាប្រជាពលរដ្ឋខ្មែរគប្បីយើងបើកដែកឲ្យធំធំបើកត្រជាឲ្យយើងច្បាស់ថាតើសំខាន់គឺនៅលើរឿងជាក់ស្ដែងទ្រឹស្ដីប្រជាធិបតេយ្យយ៉ាងណាវាជារឿងរបស់ទ្រឹស្ដីតែសំខាន់គឺនៅលើជីវភាពជាក់ស្ដែងនៅពេលដែលមានការរាំងស្ទះខ្វែងគំនិតគ្នាទៅមានគណៈបកកណ្ដាលអាចនិងគណៈបកប្រឆាំងយើងបានមើលឃើញថាបញ្ញតាប្រជាធិបតេយ្យសហរដ្ឋអាមេរិកដោយសារតែគេប្រកាសទៅនយោបាយផ្សេងគេនោះឥឡូវនេះលទ្ធផលមកទៅអំណាចរាជរដ្ឋាភិបាលនិងសភាបានធ្វើឲ្យរដ្ឋាភិបាលអាមេនត្រូវស្ទះជាលទ្ធផលរបស់លទ្ធិប្រជាធិបតេយ្យនៃសហរដ្ឋអាមេរិកការរាំងស្ទះនេះអ្នកដែលរងគ្រោះពិតប្រាកដមិនមែនតំណាងរាស្ត្ររបស់អាមេរិកអ្នកដែលរងគ្រោះពិតប្រាកដមិនមែនប្រធានាធិបតីអាមេរិកតែអ្នកដែលរងគ្រោះពិតប្រាកដគឺប្រជាពលរដ្ឋអាមេរិកដែលក្រីក្រអានេះយើងនិយាយអំពីកាសពិតយើងឃើញថាយ៉ាងពេលនេះប្រជាពលរដ្ឋអាមេរិករាប់លានអ្នកកំពុងតែកើតជារឿងក្តៅក្រហាយនិងវិបត្តិនយោបាយរបស់ប្រទេសខ្លួនវាផ្ទុយស្រឡះអំពីប្រទេសកម្ពុជាយើងដាក់បងប្អូនយើងទោះបីជាមានវិបត្តិនយោបាយឧទាហរណ៍ដល់កម្រិតកាលអំឡុងឆ្នាំ2018បាតកម្មអូសបន្លាយដល់ទៅជាងកន្លះឆ្នាំក៏រដ្ឋាភិបាលយើងអត់ទាំងយើងមានបញ្ហាផ្នែកច្បាប់ដល់ថ្នាក់ចាប់ប្រធានគណៈបកប្រឆាំងកឹមសខាយកទៅញាត់គុកទៅពាំងផ្លុំកដាលអាធិធិបច្បាប់ក៏រដ្ឋាភិបាលយើងអត់ទាំងយើងឈានដល់ទៅបន្តិចគណៈបករំលាយគណៈបក CNP មួយទាំងមូលក៏រដ្ឋាភិបាលយើងអត់កែនេះគឺជារឿងពិតអញ្ចឹងក្នុងនាមយើងជាប្រជាពលរដ្ឋខ្មែរគប្បីយើងសប្បាយរីករាយនឹងអ្នកដែលគេបង្កើតរដ្ឋធម្មនុញ្ញកាលពីឆ្នាំ1993ចេះបរៀបចំយ៉ាងបានល្អយើងទទួលយកបានបើសិនជារៀបតាមស្តង់ដារអាមេរិកអាចឲ្យមានការបោះឆ្នោតពាក់កណ្ដាលអាណត្តិស្អីគេនោះមិនពីវទៅហើយទេឬអីនាយករដ្ឋមន្ត្រីគ្រប់គ្រងអំណាចក៏ស្រាប់តែនៅពេលបោះឆ្នោតពាក់កណ្ដាលអាណត្តិក៏ស្រាប់តែសភាជាតិត្រូវធ្លាក់ក្នុងកណ្ដាប់ដៃរបស់បកប្រឆាំងភាគច្រើនពេលនោះការអនុម័តផ្សេងផ្សេងជាពិសេសគឺអនុម័តកញ្ចក់ថវិកាជាតិដែលត្រូវទាមទារឲ្យគ្រប់ប្រទេសទាំងអស់មួយឆ្នាំត្រូវអនុម័តម្ដងហើយបើរដ្ឋាភិបាលស្នើឡើងទៅរដ្ឋសភាស្រាប់តែរដ្ឋសភាគេគ្រប់គ្រងឡើងដោយមតិភាគច្រើននៃគណៈបកប្រឆាំងមិនពីបោទៅហើយវាមិនគាំងស្ដុកទៅទេឬបីអញ្ចឹងយើងគួរតែមានគេហៅថាមោទនភាពអារឿងនេះមិនមែនជារឿងចៃដន្យទេអ្នកដែលរៀបរដ្ឋធម្មនុញ្ញស្រុកខ្មែរយើងនេះប្រកាសជាមានចក្ខុវិស័យអ្វីហើយតែយើងមិនចម្លងពុំពីអាមេរិកមកដ
តែភាគច្រើនខ្មែរយើងនៅឯក្រៅប្រទេសគាត់និយមខាងប្រឆាំងគាត់តែងសរសើរអំពីលទ្ធិប្រជាធិបតេយ្យនៅសហរដ្ឋអាមេរិកគាត់ចេះតែទទូចឲ្យយើងនឹងកែសម្រួលឲ្យយើងនឹងរៀនសូត្រអំពីអាមេរិកចៃដន្យអីយើងអត់បានរៀនសូត្រនេះយើងអត់ជឿក្បាលយើងអត់ជឿក្បាលទោះជាក្នុងពេលបច្ចុប្បន្ននេះក្រោយការបោះឆ្នោតឆ្នាំ2018ក៏ស្រាប់តែមានបាក់តែមួយគត់គ្រប់គ្រងសភានៅស្រុកខ្មែរអញ្ចឹងពួកគេនាំគ្នាស្រែកបំពងថាជារដ្ឋាភិបាលឯកបកជាសភាឯកបកជារបបឯកបកអត់ខ្វល់សំខាន់រដ្ឋយើងអត់បានកៀកទេធនាគារយើងនៅតែគ្រប់ក្រសួងមន្ទីរនៅតែមាននិរន្តរភាពកូនសិស្សនៅតែទៅរៀនអ្នករស់ស៊ីនៅតែរស់ស៊ីអូខេโอเคទោះជាខាងប្រឆាំងនឹងបានហើយគ្រប់គ្រាន់ហើយអាយ៉ាកំពុងកត់អីឡូវខ្ញុំចង់ឲ្យប្រិយមិត្តនាំគ្នា share ងាកស្មារតីកំជក់អារម្មណ៍នឹងការស្ដាប់អង្គពុកប្រាជ្ញយើងដល់ថ្នាក់ Plex share ពីព្រោះបន្តិចទៀតនេះយើងនឹងចាក់សារសម្លេងរបស់លោកនាយករដ្ឋមន្ត្រីដែលមួយជីវិតរបស់តាសវណ្ណនេះហើយខ្ញុំក៏ជឿជាក់ដែរថាមួយជីវិតរបស់បងប្អូនខ្មែរយើងទូទាំងប្រទេសក៏ដូចជានៅក្រៅប្រទេសសូម្បីតែមន្ត្រីតែចិត្តដឹកធ្វើកិច្ចការមួយចំនួននៅក្នុងជួររដ្ឋាភិបាលក្តីក៏មិនដែលបានដឹងខ្ញុំមានការភ្ញាក់ផ្អើលខ្លាំងណាស់ដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកបានលើកអំពីអាកបាំងមួយតែពលរដ្ឋខ្មែរអត់ដឹងខ្ញុំបាទនេះគឺជាអ្នកតាមដាននយោបាយដ៏ស្អិតមែនទែនតែចន្លោះរឿងនេះមួយគេលាក់ចិត្តឈឹងលាក់តាំងពីឆ្នាំ1993មកទល់នឹងថ្ងៃនេះ2019ទើបលោកនាយករដ្ឋមន្ត្រីលោកបានបង្ហើបអាកំបាំងនោះឲ្យយើងដឹងគឺស្អីទៅអញ្ចឹងសូមរំខានបងប្អូនមេត្តាជួយសែចែកជូនពីព្រោះរឿងនេះរឿងសំខាន់តែរឿងនោះវាតកតងទៅនឹងអ្វីដែលយើងលើកអំពីបញ្ហាតលយៈភាពនៃអំណាចឯងយើងទៅតែលើកពីម្សិលមិញថ្ងៃនេះគាត់ជួនគ្នាណាស់ដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបង្ហើបរឿងនេះមកម្ដងទៀតសូមបងប្អូនខមមិនថាតលយៈភាពនៃអំណាចតើលោកយុរ៉ាំសេរីហ៊ុនសែនលោកចង់និយាយរឿងអីទៅនោះស្អីទៅដែលជាអាកំបាំងដែលលោកលាក់មកវិញយូរឆ្នាំមកហើយនេះគឺស្អីទៅចង់ដឹងដែរទេចង់ដឹងជួយសែចែកញាតិសន្តានចែកបងប្អូននៅក្នុងសង្គម Facebook បានដឹងផងរឿងនេះសំខាន់ណាស់អ្នកវិភាគល្មមអាចគិតថារឿងនេះមិនដឹងស្អីហេតុអីបានជាលោកមកលើករឿងហ្នឹងអញ្ចឹងចង់ជម្រាបបងប្អូនឲ្យបានជ្រាបថាអង្គប្រុសប្រាជ្ញរបស់យើងតែងតែវាយតម្លៃមិនមែនយើងចេះតែលើកជើងលោកនាយករដ្ឋមន្ត្រីទេជារឿយៗយើងតែងតែសម្លឹងមើលឃើញថាលោកគឺជាអ្នកដឹកនាំរដ្ឋមួយរូបដែលលោកចេះទទួលខុសត្រូវសារដែលលោកនិយាយកាលពីព្រឹកមិញនេះតកតងទៅនឹងតុល្យភាពនៃកម្លាំង
នៅក្នុងស្រុកខ្មែរកាលឆ្នាំ1993គឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានសារភាពអំពីការគិតខុសរបស់គាត់បានតែចាំបាច់បានន័យថាអ្វីដែលលោកគិតខុសអ្វីដែលលោកធ្វើប្រហែលគឺលោកបានលើកមកឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរដឹងនេះគឺជាទង្វើមួយដែលគួរឲ្យយើងគោរពគោរពត្រង់ថាអ្នកដឹកនាំទាំងឡាយគេមិនដែលសារភាពថាខ្លួនគេនឹងខុសទេតួយ៉ាងដូចសំនាងស៊ីនេះទង្វើរបស់គាត់ខុសក្លាប់មេយ៉ាងម៉េចក៏ដោយអាមេស៊ីនេះមិនដែលសុំទោសមិនដែលបង្ហាញប្រាប់ប្រជាពលរដ្ឋថាអូអានឹងខ្ញុំខុសហើយអត់ទេសំរាំងស៊ីតែងតែប្រឹងរកកន្លែងគេចវេះកំហុសហើយគាត់លើកតែពីរឿងអ្វីដែលគាត់ធ្វើត្រូវបងប្អូនយល់ដែរទេឥឡូវសូមស្ដាប់ទាំងអស់គ្នាខ្ញុំសូមយកឱកាសនេះដើម្បីទំលាយនៅអាចកបាំងមួយដែលអ្នកដតីមិនបានដឹងប៉ុន្តែអេសរាជូននៅទីនេះមួយចំនួនបានដឹងគឺឯដំទៀងបាញ់អាដំកែកំយ៉ាងអាដំពលសរឿនខ្ញុំនិងឯដំពលសរឿនក្នុងឋានៈជានាយករដ្ឋមន្ត្រីជាប្រធានក្រុមប្រឹក្សារដ្ឋមន្ត្រីនៅទីនោះហើយឯដំពលសរឿនជានាយអគ្គសេនាធិការនៅពេលនោះត្រូវបានគេចាប់ឃុំក្នុងផ្ទះរួចស្រេចទៅហើយប្រហែលជានេះជាព្រឹត្តិការណ៍ដែលអ្នកការទូតទាំងឡាយនិងប្រជាពលរដ្ឋបរទេសអាចយល់ដឹងអំពីបញ្ហានេះគឺនៅថ្ងៃទី2ខែមិថុនាឆ្នាំ1993ខ្ញុំត្រូវបានឯដំពលសរឿនត្រូវគេបានចាប់ឃុំក្រុមផ្ទះអញខ្លួនខ្ញុំបន្តទៅខ្ញុំក៏ត្រូវជាការធ្វើប្រហែសដល់ធំមួយរបស់ខ្ញុំណោះឬអត់តែធ្វើដំណើរទៅកាត់ផ្ទះអ្នកដទៃហើយមានតែតកុកឡានម្នាក់និងមានអង្គរៈម្នាក់ខ្ញុំក៏ត្រូវបានចាប់ឃុំក្រុមផ្ទះប៉ុន្តែខ្ញុំក៏បានប្រាប់ទៅអ្នកដែលចាប់ខ្ញុំឃុំនៅក្នុងផ្ទះថាដើម្បីជៀសវាងការបង្ហូរឈាមខ្ញុំសុខចិត្តចាក់ចេញពីតំណែងហើយប្រគល់ឲ្យអស់លោកធ្វើនាយករដ្ឋមន្ត្រីបន្តព្រោះអ្នកចំណុចនេះខ្ញុំសូមអធ្យាស្រ័យពីបងប្អូនលោកនាយករដ្ឋមន្ត្រីលោកបានមានប្រសាសន៍ថាលោកត្រូវគេចាប់ឃាត់ខ្លួនឃុំខ្លួនគាត់តែលោកអត់បានប្រាប់ថាគេនឹងឈ្មោះអីជានរណាទេអត់ទេអញ្ចឹងចំណុចនេះខ្ញុំសូមដាក់ជាសំណួរសំណួរនេះគេហៅថាសំណួរប្រវត្តិសាស្ត្រទុកឲ្យបងប្អូនព្យាយាមឆ្លើយដល់ខ្លួនឯងទៅគេនោះជាណាបញ្ជាក់ម្ដងទៀតខែមិថុនាឆ្នាំ1993តើអ្នកណាទៅដែលអាចទូរស័ព្ទហៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យទៅផ្ទះរបស់គេនោះបាទហើយក៏ចាប់ខ្លួនអានេះលោកនាយករដ្ឋមន្ត្រីលោកមានប្រសាសន៍នៅខ្លួនលោកថាត្រូវគេចាប់ខ្លួនលោកបង្ខំឲ្យលោកចុះចេញពីតំណែងអូខេសូមស្ដាប់បន្តទៀតនៅពេលនោះលោកក៏បានហៅមន្ត្រី
ក្នុងគណៈបកប្រជាជនយៈយៈទៅជួបគាត់ទៅជួបលោកហើយលោកក៏បានមានប្រសាសន៍ថាអូខេបើអស់លោកចង់បានអញ្ចឹងស្អែកខ្ញុំនឹងប្រកាសលាលែងណាឃើញទេអ្នកណាដែលមានសិទ្ធិអាចបង្ខំឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលាលែងអ្នកណាដែលមានសិទ្ធិអាចទូរស័ព្ទអញ្ជើញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅផ្ទះរហូតដល់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទុកចិត្តដល់កម្រិតមួយដែលលោកជិះឡានទៅមានតែតៃកង់ឡានម្នាក់អង្គរៈម្នាក់និងរូបលោកទៅដល់ផ្ទះគេនោះគេក៏ចាប់ខ្លួនលោកតែម្ដងអញ្ចឹងខ្ញុំសុំរក្សាសិទ្ធិមិនអាចនិយាយជូនបានថាគេនោះជានរណាឡើយបងប្អូនស្វែងយល់ដោយខ្លួនឯងទៅចុះចំណុចនេះសុំទោសណាបងប្អូនវាមានរឿងខ្លះដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្រន់តែបង្ហើបអញ្ចឹងខ្ញុំមិនគួរក៏បីនឹងបើកឲ្យអស់លីងគឺអត់ទេទុកឲ្យបងប្អូនស្វែងយល់ខ្លួនឯងចុះបញ្ជាក់ម្ដងទៀតនេះគឺជារឿងអាកំបាំងនៃប្រវត្តិសាស្ត្ររបស់នយោបាយស្រុកខ្មែរវាជារឿងភ្ញាក់ផ្អើលមួយខ្លាំងណាស់ដែលលោកនាយករដ្ឋមន្ត្រីមុននិងក្រោយហេតុអីក៏មិនបង្ហើបរឿងនេះឲ្យយើងដឹងហេតុអីបានជាលោកមកបង្ហើបក្នុងទិវាប្ររពការបង្កើតកងទ័ពជើងគោកហេតុអីបានជាលោកមកបង្ហើបក្នុងឯកសណ្ឋានលោកជាមេបញ្ជាការកំពូលនៃកងទ័ពជាតិព្រឹកមិញរឿងនេះសំខាន់ឥឡូវសូមស្ដាប់បន្តស្គាល់លទ្ធផលនៃការបោះឆ្នោតនោះទេដូច្នេះវិធីដើម្បីនឹងដោះស្រាយបញ្ហារបស់ពួកគេគឺចាប់នាយករដ្ឋមន្ត្រីហ៊ុនសែនដែលជាអ្នកយុទ្ធសាស្ត្រធំបំផុតរបស់គណបក្សប្រជាជនតែម្ដងខ្ញុំបានប្រាប់ថាយើងមិនអាចធ្វើយ៉ាងដូចនោះទេកុំជឿតាមបីជឿវាការបង្ហូរឈាមល្ងាចនេះនៅម៉ោង6ល្ងាចខ្ញុំនឹងប្រកាសលាលែងចេញពីដំណែងអូមែនស្អែកណាប្រកាសទាំងល្ងាចហ្មងរបស់អតីតរដ្ឋសភារបស់រដ្ឋកម្ពុជានៅសេសសល់សូមបោះឆ្នោតជ្រើសនាយករដ្ឋមន្ត្រីថ្មីពេលនោះខ្ញុំក៏ឆ្លៀតឱកាសដើម្បីនឹងអញ្ជើញសម្តេចជាស៊ីមួយសម្រាប់ជ័យជីវិតតែពេលនោះនៅមានងារជាអីអត់2ហើយដល់ទៀតបាច់3ហើយដល់កែកម្ចាត4និងសមាជិកគណៈអចិន្ត្រៃយ៍មួយចំនួនផ្សេងទៀតបានទៅកាត់ទីនោះទៅម្ដងអាយ៉ាពេលដល់ទៅដល់ខ្ញុំបាត់និយាយថាខ្ញុំចាប់ប្រើខ្ញុំនឹងប្រកាសលាលែងចេញពីតំណែងអឺតែម្ដងនោះពេលនោះខ្ញុំនៅចាំបានខាអាយរ៉ាំទៀបាច់និងអាយរ៉ាំកែកម្ចាត់បានប៉ុនសកម្មយ៉ាងខ្លាំងហើយបានបញ្ជាក់ថាប្រសិនបើមានការលាលែងពីតំណែងរបស់ខ្លួនខ្ញុំការបង្ហូរឈាមមួយដល់ត្រូវចាប់ប្រើដូច្នេះបំដោតបាត់ថ្នាក់នៃការចាប់ខ្លួនហ៊ុនសែនដើម្បីនឹងសម្រេចនៅការបំផ្លាញចោលលទ្ធផលនៃការបោះឆ្នោតឆ្នាំ1993ដែលរៀបចំដោយហ៊ុនតាគឺមិនត្រូវបានសម្រេចតាមរយៈការជួយសង្គ្រោះដែលខ្ញុំសូមយកឱកាសនេះថ្លែងទៅការអរគុណចំពោះអ្នកទាំងឡាយហើយច
ជាពិសេសអាដាមទៀងបាច់អាដាមកែកំយ៉ាងដែលជួយសពគ្រោះខ្ញុំនៅក្នុងកលាទេសៈដល់លម្ដៅនោះអាដាមពលសរឿនគ្មានបទពិសោធន៍ទេព្រោះពលសរឿនត្រូវគេចាប់មុនខ្ញុំអូយោយរួចស្រេចទៅហើយនេះជាការទម្លាយអាចកំបាំងមួយហើយបញ្ហានេះហើយតែខ្ញុំបានពង្រឹងសមត្ថភាពនៃកម្លាំងតែខ្ញុំត្រូវបញ្ជាផ្ទាល់ដើម្បីជៀសវាងប្រវត្តិច្រំដែលនៃប្រវត្តិសាស្ត្រតែថ្ងៃទី2ខែមិថុនាឆ្នាំ1993ខ្ញុំត្រូវបានគេចាប់ខ្លួនប្រងតថ្ងៃទី4ខែកក្កដាឆ្នាំ1994ក៏ត្រូវមានការពន់ពំធ្វើរដ្ឋប្រហារចាប់ខ្លួនខ្ញុំ48ប្រងអាយ៉ាពីរដងអូអាចដឹកបញ្ជាបានថាហើយការចាប់ខ្លួនទាំងអស់សុទ្ធតែមានបំណងជាមួយនឹងការបំផ្លាញចោលនៅសមិទ្ធផលសន្តិភាពពូទៅហោខ្លួនខ្ញុំទទួលដើម្បីឲ្យមានទទួលស្គាល់ឲ្យទទួលស្គាល់នៅលទ្ធផលនៃការបោះឆ្នោតបើទោះបីជាការចាត់តាំងការបោះឆ្នោតដោយស្មោះគ្រប់របស់អ៊ុនតាក៏ប៉ុន្តែយើងត្រូវតែទទួលស្គាល់នៅលទ្ធផលនៃការបោះឆ្នោតដោយសារភាពរឹងរូសរបស់ខ្ញុំនេះហើយបានជាខ្ញុំត្រូវទទួលនៅការអូខេតាំងពីព្រឹកមិញម្ល៉េះព្រមគ្នាដែលលោកផ្សាយផ្ទាល់ក្នុងភ័យផ្លូវការរបស់លោកខ្ញុំស្ដាប់ដល់កន្លែងនេះក៏ស្ដាប់តែទឹកភ្នែករបស់ខ្ញុំហូរមកដល់អត់ដឹងខ្លួនខ្ញុំគិតថាយីជីវិតលោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះមិនក៏វេទនាម្ល៉េះបងប្អូនយល់ដូចខ្ញុំបានដែរទេវាជារឿងមួយដែលយើងហោះពីអ្វីដែលការគិតរបស់យើងទៅទៀតតាដោយសារអីទៅខ្ញុំអាណិតលោកយើងបិទភ្នែកស្រមៃទៅទិដ្ឋភាពពេលនោះលោកប្រើពាក្យថាគេចាប់ខ្លួនខ្ញុំនិយាយបងប្អូនក្នុងនាមគាត់ជាកំពូលអ្នកដឹកនាំប្រទេសមួយរូបគាត់ប្រើពាក្យថាពេលនោះគេចាប់ខ្លួនខ្ញុំតើពេលនោះអារម្មណ៍របស់លោកដូចម្ដេចទៅក្រោយមកទៀតលោកថាប្រហែលខែក្រោយក៏មានផែនការបដូររំលំលោកម្ដងទៀតសារជាថ្មីអញ្ចឹងថ្ងៃនេះលោកសូមបំភ្លឺឲ្យប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសត្រូវតែដឹងថាអ្វីដែលលោកកំពុងតែធ្វើនេះគឺការពង្រឹងកម្លាំងកងទ័ពរបស់លោកក្នុងពេលដែលលោកធ្វើជានាយករដ្ឋមន្ត្រីម្ដងនេះលោកមិនអនុញ្ញាតឲ្យស្នាមប្រវត្តិសាស្ត្រចាស់វាកើតឡើងម្ដងទៀតឡើយយល់ដែរទេគឺជាការឆ្លើយតបមួយមិនមែនសំដៅឆ្លើយតបទៅជាមួយនឹងសំរងស៊ីទេគឺជាការឆ្លើយតបមួយដល់អន្តរជាតិក៏ដូចជាបងប្អូនប្រជាពលរដ្ឋខ្មែរសូមបញ្ឈប់ការសង្ស័យទៅតែហេតុអី
បានជាលោកដាក់កូនប្រុសច្បងរបស់គាត់ឲ្យគ្រប់គ្រងអំណាចកងទ័ពថ្មើរជើងដែលជាកងទ័ពដ៏ធំមួយដែលជាកម្លាំងកងទ័ពដ៏ធំមួយក្នុងប្រជាជាតិអាយកម្ពុជាស្ថិតក្នុងក្រោមកណ្ដាប់ដៃរបស់កូនប្រុសច្បងរបស់លោកអូខេខ្ញុំយល់ការពិតរឿងនេះខ្ញុំយល់មកយូរហើយតែដូចខ្លៅចែកសុខគាត់និយាយអញ្ចឹងគាត់ថាអាខ្លៅសវណ្ណឯងរស់នៅក្នុងប្រទេសស្មើនឹងសត្វចាបដែលទុំលើខ្សែលួសមានរឿងខ្លះខ្ញុំមិនអាចនិយាយចេញដឹងយល់តែនិយាយចេញអត់បានគាត់ជួនថ្ងៃនេះគឺជាសំណាងរបស់យើងទាំងអស់គ្នាក៏ដូចជាសំណាងរបស់ប្រិយមិត្តដែលបានស្ដាប់អង្គព្រោកប្រាយរបស់យើងយើងបានឮអាកំបាំងនេះបានចេញពីមាត់របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនផ្ទាល់ដូច្នេះវាមានតាក់ទងស្អីទៅជាមួយនឹងប្រធានបទរបស់យើងដែលដាក់ថាតុល្យភាពនៃអំណាចប្រទេសយើងខ្ញុំចង់រំលឹកបងប្អូនឲ្យបានជ្រាបក្នុងអាណត្តិទី1997ខ្ញុំអត់រំលឹកអំពីរឿងដែលលោកនាយករដ្ឋមន្ត្រីលើកអំបញ្ញបាញ់ទេនឹងគាវាជារឿងមួយទៅហើយគឺ93រឿងអាកំបាំងមួយដែលយើងអត់ដឹងហើយលើបានដឹងហើយសូមកត់ត្រាទុកផងសូមចងចាំផងអ្នកដែលស្វែងយល់អ្នកដែលចង់ដឹងថាតើប្រទេសកម្ពុជានេះវាឆ្លងកាត់ភាពជូរចត់អ្វីខ្លះដែលសូមបីតែនាយករដ្ឋមន្ត្រីហ៊ុនសែនមួយតំបូងបានត្រូវគេចាប់ខ្លួនរួមទាំងលោកប៉ុលសរឿនចាប់មុនលោកនាយករដ្ឋមន្ត្រីទៅទៀតសារនេះផងដែរក៏អាចឲ្យយើងដឹងអំពីចរិតដឹងគុណរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនចំពោះមនុស្ស2នាក់ដែលគ្រប់គ្រងគាត់គឺលោកទៀបាញ់និងលោកកែកំយ៉ាងលោកបានពលបាញ់មិញអរគុណអរគុណលោក2នាក់ដែលមានប្រតិកម្មក្នុងពេលនោះថាមិនគួរគប់បីសម្ដេចចុះចេញពីតំណែងអូខេខ្ញុំអត់វែងនិយាយវែងឆ្ងាយទេណាបងប្អូនវាតាក់ទងទៅនឹងការទទួលស្គាល់និងមិនទទួលស្គាល់លទ្ធផលការបោះឆ្នោតរបស់អ៊ុនតាក់លោកនាយករដ្ឋមន្ត្រីបានមានអ្នកថាសុំឲ្យយើងទទួលស្គាល់លទ្ធផលការបោះឆ្នោតរបស់អ៊ុនតាក់ទៅតែអ្នកដែលចាប់ខ្លួនគាត់នេះអ្នកដែលចាប់ខ្លួនលោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះមួយក្រុមទៀតណានោះគេមានចេតនាមិនទទួលស្គាល់ទេបដិសេធចោលតែម្ដងអញ្ចឹងវានឹងមានការបង្ហូរឈាមគ្នាអញ្ចឹងបានជាវាអញ្ចឹងអូខេងាកចូលប្រធានបទយើងវិញខ្ញុំចង់ទាញអារម្មណ៍បងប្អូនឲ្យបានជ្រាបថាចាំបាច់ណាស់ដែលប្រទេសយើងត្រូវតែมันអាចអនុញ្ញាតឲ្យមានកម្លាំងមួយណានោះងើបឡើងមកមានតុល្យភាពជាមួយនឹងកម្លាំងរបស់ភាគីមួយទៀតបានទេពេលណាកម្លាំងវាមានតុល្យភាពគ្នាអញក៏ខ្លាំងឯងក៏ខ្លាំងកម្ពុជាគ្មានសេចក្តីសុខឡើយនេះជាបញ្ហាចំណុចនេះបងប្អូនអាចយល់បានដែរអត់
ចឹងហើយអ្វីដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកកំពុងតែធ្វើរៀបបាននិងកំពុងតែធ្វើក្នុងពេលថ្មីថ្មីនេះលោកចង់បញ្ជាក់ថាអ្វីដែលលោកពង្រឹងអំណាចកងទ័ពឲ្យស្ថិតនៅក្នុងកណ្ដាប់ដៃរបស់លោកគឺដើម្បីតែប្រទេសកម្ពុជាយើងអាចខាត់ត្រូវតែមានសុខសន្តិភាពយល់ដែរទេយល់ដែរទេយើងបានលើកឧទាហរណ៍រឿងសារ៉ាត់អាមេរិកដោយសារតែអំណាចនៃតុល្យភាពប្រហាក់ប្រហែលគ្នាវាអត់បានសោះខ្មែរយើងក៏អញ្ចឹង1997កម្លាំងតបហ៊ុនសែនពេជ្រដឹកនាំដោយសម្ដេចកុមព្រះនិងយឹកមន្តឆៃព្រមទាំងកម្លាំងរបស់គណៈបកប្រជាជនកងទ័ពទាំងពីរនេះគឺមានលក្ខណៈប្រហាក់ប្រហែលគ្នាដូច្នេះកាលនោះបើខាងណាអាចច្បាមយកកម្លាំងរបស់ខ្មែរក្រហមបានអ្នកនោះមានប្រៀបភ្លាមយល់ដែរទេកងទ័ព1993-1997កងទ័ពនៅប្រទេសកម្ពុជាមាន3 1កងទ័ពរបស់គណៈបកប្រជាជនកម្ពុជាខ្ញុំហ៊ានប្រើពាក្យចឹង2កងទ័ពរបស់គណៈបកហ៊ុនសែនពេជ្រ3កងទ័ពរបស់ខ្មែរក្រហម3ដោយ3កុកចឹងកងទ័ពទាំង3នេះយើងបានមើលឃើញថាមានកងទ័ពធំធំ2ដែលមានកម្លាំងប្រហាក់ប្រហែលគ្នាគឺកងទ័ពរបស់គណៈបកប្រជាជនកម្ពុជានិងកងទ័ពរបស់គណៈបកហ៊ុនសែនពេជ្រអាពីរនឹងវាប្រហែលគ្នាដូច្នេះក្នុងពីរនឹងបើអ្នកណាអាចច្បាមយកកងទ័ពរបស់កម្ពុជាប្រជាធិបតេយ្យបាននោះគេនឹងឈ្នះបងប្អូនឃើញអានឹងហើយទើបវាកើតសង្គ្រាមមួយចំអិនកពឹសកណ្ដាលទីក្រុងភ្នំពេញគឺព្រឹត្តិការថ្ងៃ5ថ្ងៃ6កក្កដាឆ្នាំ1997អានឹងគេហៅថាតុល្យភាពកងទ័ពតុល្យភាពនៃអំណាចវាកើតរឿងចឹងដូច្នេះហើយខ្ញុំចង់ជម្រាបបងប្អូនប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសសូមឲ្យយល់ថានៅកម្ពុជាមិនកប់បីឲ្យមានកម្លាំងណាផ្សេងទៀតមកប្រកួតប្រជែងហើយស្រែកថាអានឹងដើម្បីតុល្យភាពកម្លាំងអត់បានទេយើងគ្រោះថ្នាក់ណាស់កម្ពុជាកប់បីគ្រប់គ្រងអំណាចតែមួយបានហើយមាន2ក៏មិនបានមាន3រឹតតែគ្រោះថ្នាក់ចឹងហើយបានជាអង្គប្រកបាយរបស់យើងចង់ឲ្យបងប្អូនមូលមិត្តមូលមាត់មូលអារម្មណ៍មូលសតិត្រូវតែរួមគ្នាក្នុងរដ្ឋតែមួយកប់3រួមគ្នាសាមគ្គីគ្នាទៅកុំបែកបាក់ទៅជឿអានេះទៅជឿអានោះទាំងប្រជាពលរដ្ឋទាំងកងទ័ពទាំងមន្ត្រីរាជការនោះយើងបានសុខហើយយល់ដែរទេចំណុចហ្នឹងយល់អត់វាជាចំណុចគ្រឹះដ៏ធំមួយដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកចង់បង្ហាញនៅប្រស្នានយោបាយមួយឲ្យយើងជាប្រជាពលរដ្ឋក៏បីស្វែងយល់លើចំណុចនេះមិនគួរណាយើងនាំគ្នាដាក់ការសង្ស័យថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាមនុស្សល្មមអំណាចជាមនុស្សប្រាច់ការជាមនុស្សយោធានិយម
កូនដាក់ចៅពង្រឹងកម្លាំងកងទ័ព1 2 3ដើម្បីតែអំណាចរបស់លោកមិនទេណាបងប្អូនឲ្យគាត់ខ្លាំងទៅខ្លាំងតែម្នាក់ឯងវាល្អជាជាងមានខ្លាំងច្រើនគ្នាយល់ខ្ញុំនិយាយភាសាងាយងាយពេលណាខ្ញុំប្រើពាក្យថាតុល្យភាពតុល្យផាំងអីហ្នឹងបងប្អូនមានមីងនៅខាងជនបទដែលលោកពិបាកយល់ចង់និយាយថាមិនគប្បីឲ្យមានកម្លាំងកងទ័ព2ឬ3នៅក្នុងប្រជាណាចក្រកម្ពុជាឡើយគប្បីមានតែមួយបានហើយឲ្យខ្លាំងតែឯងទៅគឺអត់ចេះកើតសង្គ្រាមអត់ចេះឆ្លោះគ្នាអត់មានអាជើងខ្លាំងណាស់ងើបឡើងទេតាពេលណាអញក៏វែកពួកឯងក៏ពោះវែកអញក៏ពោះវែកកូនកាហើយអញក៏ខ្លាឯងក៏តោអានឹងវាអត់សុខទេបើអាមួយតាំងខ្លួនជាខ្លាជាតោទៅហើយអាមួយទៀតក៏បីថាអឺអញត្រឹមសន្សាយក៏បានដែរវាសុខបាត់ពួកអាសន្សាយវាដើរស៊ីស្មៅទៅអាតោនោះដើរស៊ីសាច់ទៅវាចប់បាត់ទៅហើយដល់ទៅពេលតាំងខ្លួនសិតតអ្នកចង់ស៊ីសាច់ដូចគ្នាអញក៏តោឯងក៏ខ្លាចប់បាត់ទៅនេះគឺជាការយល់ឃើញរបស់អង្គប្រុសប្រាជ្ញរបស់យើងក្នុងនេតិយុគនេះគ្រាន់តែចង់ជម្រាបបងប្អូនឲ្យបានជ្រាបប៉ុណ្ណឹងសូមបងប្អូនមេត្តាឈប់ដាក់ការមន្ទិលសង្ស័យឬក៏ថ្កោលទោសទៅលើអ្វីដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកកំពុងតែពង្រឹងអំណាចកងទ័ពនៅក្នុងដៃរបស់លោកជាពិសេសបងប្អូននិយាយឲ្យត្រង់មកអត់លះអង្គពុកយាយព្រោះមិននិយាយក៏បងប្អូនដឹងដែរកូនប្រុសច្បងរបស់គាត់ហ៊ុនម៉ាណែតគ្រប់គ្រងកងទ័ពជើងគោកមួយទាំងមូលប្រមូលអស់កងកម្លាំងរត់ក្រោះកងកម្លាំងអង្គរៈកងកម្លាំងកភ្លើងតូចកភ្លើងធំថ្មើរជើងមកទាំងអស់ហើយស្រុកខ្មែរយើងមានអាណាខ្លាំងជាងកងទ័ពជើងគោកទៀតព្រោះស្រុកខ្មែរយើងអាកងទ័ពជើងអាកាសកងទ័ពជើងទឹកអីហ្នឹងមានអីអស់ចាខ្លាំងជាងគេគឺកងទ័ពជើងគោកហ្នឹងហើយស្រុកខ្មែរយើងហើយតែក្រាបអាហ្នឹងបានហើយចប់ហើយចឹងហ៎ពួកអាដែងបរទេសខ្លះវាស្រែកថាហ៊ុនសែនដាក់កូនវាឲ្យមកគ្រប់គ្រងកងទ័ពហ៊ុនសែនពង្រឹងអំណាចកងទ័ពដើម្បីថែរក្សាអំណាចអូខេគឺវាអញ្ចឹងពីព្រោះលោកធ្លាប់មានបទពិសោធន៍ដូចលោកបានបង្ហើបប្រាប់យើងថានេះគឺជាភាពធ្វេសប្រហែសរបស់លោកកាលនោះនេះគឺជាភាពចន្លោះប្រហោងរបស់លោកកាលនោះដែលធ្វើឲ្យគេអាចចាប់ខ្លួនលោកពាក្យនេះពាក្យនេះវាមិនកប់បីត្រចេញពីក្រអមមាត់របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទេខ្ញុំឮពាក្យនេះខ្ញុំក្រក្ដួលក្នុងចិត្តនិយាយតែស្មោះត្រង់ណាបងប្អូនចំណុចនេះគឺសំខាន់រកអ្វីព្រៀបមិនបានឡើយដើម្បីខ្ញុំបាទនេះឆ្លៀតយកឱកាសនេះជម្រាបបងប្អូនអាយយល់ថាតើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់លើកការពិព្រឹកមិញហ្នឹងគាត់ចង់ឲ្យយល់ឲ្យយើងងល់គ្នាហ្នឹងយល់ថាដូចម្ល៉េះដែរសោកស្ដាយណាស់ដែលមកទល់នឹងបោកនេះវេលានេះយើងអត់ទាន់ឃើញមានអ្នកវិភាគនយោបាយណាចេញមកបកស្រាយអំពីគោលបំណងពិតរបស់លោកនាយករដ្ឋមន្ត្រីលើប្រយោគលើឃ្លាដែលលោកបានពោលអារឿងបញ្ហាមានគេចាប់ខ្លួនលោកឆ្នាំ1993នោះទេអត់ទេ
ហើយខ្ញុំក៏សង្ឃឹមជឿជាក់ថាគ្មានអ្នកក្លាហានណាហ៊ានវិភាគរឿងនេះដែរតែអង្គប្រុសប្រាជ្ញរបស់យើងក្នុងនាមជាអ្នកគ្រាន់តែនិយាយពីនេះពីនោះតាមចិញ្ចើមថ្នល់សង្ឃឹមថាអ្វីដែលយើងបានពោលនេះគឺជាប្រយោជន៍របស់ប្រជាជាតិគេហៅថាសង្គ្រាមសតិអារម្មណ៍ទាមទារឲ្យបងប្អូនមានការយល់ដឹងយល់ដល់ចិត្តយល់ដល់បេះដូងរបស់លោកនាយករដ្ឋមន្ត្រីផងអូខេដែរទេតើការពន្យល់របស់ខ្ញុំការបកស្រាយរបស់អង្គប្រុសប្រាជ្ញរបស់យើងនេះបងប្អូនអាចទទួលយកបានដែរទេបាទបាទសូមបងប្អូនជួយខមមិនថាបានយល់ហើយប៉ះនេះយល់ហើយប្រធានបទនេះសំខាន់ណាស់ប្រិមិត្តវាមិនមែនសំខាន់ធម្មតាឯណាវាសំខាន់ដល់ថ្នាក់ដល់ថ្នាក់អ្នកវិភាគមួយចំនួនមិនហ៊ានគិតរឿងនេះជើងខ្លាំងយ៉ាងណាក៏មិនហ៊ានគិតដែររឿងនេះខ្ញុំជឿថាអញ្ចឹងយើងរងចាំមើលអ្នកវិភាគនយោបាយបែបប្រឆាំងចាំមើលយប់នេះគេវិភាគថាម៉េចតាមអាស៊ីសេរីតាម VOA ថ្ងៃស្អែកជើងខ្លាំងខ្លាំងគេវិភាគរឿងនេះដែរអត់គេចាប់អារម្មណ៍រឿងនេះដែរអត់ខ្ញុំអរឲ្យតែវាមិនចាប់អារម្មណ៍ទៅលោកអើយពីព្រោះពាក្យនេះពិបាកនឹងអ្នកណាដែលចាប់អារម្មណ៍ខ្លាំងណាស់ស្ដាប់ហើយក៏ស្ដាប់ទៅចោលទៅតែអង្គប្រុសប្រាជ្ញរបស់យើងមិនអាចមើលរំលងបានឡើយអូខេយល់ហើយណាបងប្អូនណាហ្នឹងហើយមេត្តាទាំងអស់គ្នាសូមយកយល់ដល់អ្វីដែលលោកខំប្រឹងបង្ហើបបើលោកមិនបង្ហើបអាកំបាំងនឹងចេញមកទេលោកខ្លាចបងប្អូនអត់យល់ពីចិត្តរបស់លោកអត់យល់ពីការលំបាករបស់លោកយល់ដែរទេរឿងនេះមិនកប់បីលោកនាយករដ្ឋមន្ត្រីលោកលើកឡើងសោះតែលោកបង្ខំចិត្តលើកដោយសង្ឃឹមថាអ្នកវិភាគនយោបាយទាំងឡាយនឹងយកបញ្ហានេះទៅពន្យល់កូនខ្មែរឲ្យបានយល់ផងអ្នកវិភាគនយោបាយដែលមានឈាមជាខ្មែរមានមនសិការជាតិជាខ្មែរស្នេហាជាតិខ្មែរស្រឡាញ់សុខសន្តិភាពសូមលោកជួយបញ្យលកូនខ្មែរឲ្យយល់ចំពោះប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីនេះផងកុំទុកតែអង្គប្រុសប្រាជ្ញយើងតែម្នាក់ឯងវាមិនគប្បីឡើយអ្វីដែលយើងបានបង្ហើបប៉ុណ្ណេះសំលមមអ្នកវិភាគទាំងឡាយដែលស៊ីប្រាក់ខែរដ្ឋច្រាស់ច្រំមុខតំណែងតួនាទីរបស់រដ្ឋជួយរត់ផងទៅបានដែរទេមានមនុស្សខ្មែរច្រើនណាស់ដែលកំពុងតែឆៃដែលកំពុងតែអាស្រ័យដែលកំពុងតែទទួលទានដែលកំពុងតែច្រាស់ច្រំមរតកសមិទ្ធផលរបស់រដ្ឋឥឡូវនេះប្រមុខនៃរដ្ឋរបស់អ្នកកំពុងតែចង់ឲ្យអ្នកជួយស្រែកផងជួយបញ្យលផងបញ្យលបានដែរទេមានសមត្ថភាពអាចបញ្យលពលរដ្ឋខ្មែរបានដែរអត់អស់លោកគួរចេះអាណិតដល់នាយករដ្ឋមន្ត្រីរបស់លោកដែរទេឬមួយក៏អស់លោកត្រឹមតែជាឈ្លើងគ្រាន់តែទៀមមេជើងទៀមកជើងទៀមកំភួនជើងរបស់លោកនាយករដ្ឋមន្ត្រីអូខេសូមអធិស្ឋានថ្ងៃនេះរៀងធ្ងន់មាត់បន្តិចអាណាខឹងអញខឹងទៅមុខដល់ម៉ែអញទេ